Vậy thì dùng miếng vitamin giật này nè, giật mà năng muối bột ý rồi bầy chứ như tôi cũng nói A B sân ta A dương sma man B dương sma man A dương sma muối B dương sma man ấy chúng ta lấy B dương sma lắm rồi bầy nha thì A nó sma là muối B sma rồi bầy chứng một đi này rất như là sma mà đấy không một đế một lần rồi bầy này chưa kể phố dương ba này chia đi thì phố rồi một này chứng khai này chia rồi này muối bột bầy chứng khai chia rồi bốn khai chia phi thành đồ lại thì chúng tôi biết là nên dùng ở phải xế như siêu này chúng tôi chỉ có qua fast mà nó a lời e rồi có a lời sạch là ngay a lời mà đi như sạch a dưới thư mùi như phì chúng biết sử dụng alpha thì alpha dưới sma bởi lời e chúng ta chụp b lớn e nó cứ chưa sạch lại lại chưa được bơi lớn từ ok chấm a quy mong thì sạch a quy mong thì sạch cứ dùng mơ bông bồ mán cô bồ mán nó sma cho mua năng mua lực từ xin đi bồ mán nó sma nó được bơi lực từ ở vì cô khỉ nâng cô mà nè xoa mùi lập bí cô mà nè xoa mùi lập bí cứ cô tâm an được rời đấy cô hai lớn bởi là cô học sập được rời đó mình làm rồi ta chạy bấy cô học sập được rời chẳng phân nặng cứ cô mà nào mà dân cứ rô đo chùm lại ấy cứ dân rô ác mong vào hìa ác mong lắm cứ dân rô mum alpha nâng ấy đại tầm rơ ở qua alpha xoa một lúc tí sinh alpha xoa được bây giờ tí cho con cọt thật sạch mà
គឺពលកត់ចំឡើបាទហៅបាទហើយហើយបាទអូខេចឹងឡាននេះយើងមើល a + eb ចឹង a យើងស្មើមកនេះក្នុងករណី e + 2 a ស្មើនឹង2 a ស្មើ2 b ស្មើនឹង + 2 ឬ3 3អូខេយើងយកទាំងអស់ទាំងដងចឹងគោលងរបស់យើងជំហានដំបូងយើងរកវិសិដ្ឋ modulus នៃសិតមកហើយជា a ការ៉េ + b ការ៉េចឹងមកយើងកំណត់អានឹងច្បាស់វាអត់បញ្ហា b ការ៉េ + ជាមួយនឹង + 2ឬ3លើ c ការ៉េនេះវាខ្លាយជា4នេះវាខ្លាយជា + + + ក្នុងការ៉េ + 2ការ៉េ4 4 * 3 12នេះវាខ្លាយជារឿង16ឬ16វាចេញមក4ណាឬកូអាល់ហ្វាមកអាឬអេឬកូអាលើម៉ូឌីលក្នុងចំនួននេះគឺជាអេហ្នឹងហើយម៉ូឌីលនេះអេអាយើងគឺ2អេយើងគឺ4គឺស្មើមួយលើ2ដូចនេះស្មើ b លើអេ b យើងគឺដក2ឬ3លើ2អាលើអញ្ចឹងតាមនេះគឺលើ4នឹង4ណាយលើ4នេះផ្លែជាដកឬ3លើ2ចឹងអូខេដល់សារអស់ហើយសិលចុះបើសិនយើងគិតគិតលើអាគុយម៉ងមកវាអត់តោះពីនេះមកអាគុយម៉ងនេះសិតយើងស្មើមកនេះមើលនេះគោះមកនេះស្មើមួយលើ2គឺគោះ30ដឺក្រេអញ្ចឹងអាសំទោសគោះ60គោះ60វាវាស្មើនឹងមួយលើ260វាស្មើមួយលើ2ស្នេហ៍60វាស្មើឬ3លើ2វាមិនមែនជាមានទេណាអូខេចឹងអរគុណយើងមានបាទអាគុយម៉ងនេះសិតគឺវាស្មើជាមួយនឹងមើលនេះកាត់ត្រង់ទីម៉ានបងគោវិជ្ជមានស៊ីនវិជ្ជមានកាត់ត្រង់ទី4គឺវាស្មើនឹងពី pi ដល់ alpha បាទពី pi ដល់ alphaវាសាគោះយើងគោះ60ដឺក្រេវាស្មើមួយលើ2ចុះវាខ្លាយជា pi លើ3ចុះដកគ្នាមកវាខ្លាយជា5 pi លើ3អាគុំមកនេះចុះវាស្មើ5 pi លើ3នេះចុះបង្កត់តែសិនមកពូនរៀនឲ្យយល់យល់ខ្លះសិនណាផងព្រោះអាមេរិកមេរិកនេះវាមានងាយភាពស្រួលហើយតិចតិចពងនឹងយល់បានច្រើន
សំខាន់យើងរៀនបានពីរដងទៅបាទបាទអូខេអរគុណអញ្ចឹងខ្ញុំគ្រាន់តែយល់យល់ខ្លះខ្លះទៅព្រោះរូបមន្តវាអញ្ចឹងណាអញ្ចឹងខ្ញុំមើលនេះបាទពូមានលំហាត់ច្រើនអញ្ចឹងវាលំនាំស្រដៀងគ្នាបាទអញ្ចឹង
តាមពិតមុនបងមករៀននេះគួរតែបងរៀនអត្រីកោណមាននោះសិនប៉ុន្តែឥឡូវយើងរៀនទៅសិនណាបាទព្រោះស្អែកបងរៀននៅអត្រីកោណមានហ្នឹងហើយចឹងបងចេះបានច្រើនទៅស្អែកអញ្ចឹងជំនាញដំបូងយើងមើលសិតស្មើនឹងរក1បូកនេះស្មើនឹង a បូក b ទៅសិនយើងគិតទៅបាទជាបាន a ស្មើបានណាដក1 b ស្មើបានណា1អញ្ចឹងហ៎បាទ មូលនេះសិតស្មើនឹងរឹសនៃដកមូលជីវរេបូកជាមួយនឹងមូលជីវរេគូអាក្រេនោះបីរឹសនេះក៏រឹសនៃ1បូក1ស្មើជារឹសនៃ2ពីមកគោះអាហ្វាស្មើអាលីអេអេហ្នឹងជាមូលនេះសិតហើយចានេះថាជាដកមូលរឹសទីហើយជាដករឹសទីនោះទីអាចតោះស្មើអាហ្វាស្មើលើ l ស្មើនឹងមូលរូបទីគឺថាជារូបទីលេខ2យឺមើលតើតាវាស្ថិតនៅក្នុងកត្រង់ទីណាដែរយឺមើលកត្រង់ហ្នឹងចង់និយាយថានេះគឺជាមុំនេះកត្រង់ទី1កត្រង់ទី2កត្រង់ទី3កត្រង់ទី4អញ្ចឹងក្នុងករណីនេះនេះ0អានេះដល់1នេះ1ហើយដក1នេះ1អញ្ចឹងអ្វីដែលយើងមានគឺកុសរបស់យើងបាទកុសរបស់យើងវិជ្ជមានបាទនេះគឺជាកុសបាទនេះគឺជាអសនេះអញ្ចឹងអាកុសយើងវិជ្ជមានគឺនៅណាចំណែកសិលយើងវិជ្ជមានគឺនៅណាជើងវាស្ថិតនៅក្នុងកត្រង់ទី2នេះពោលវាប្រសពគ្នានេះកត្រង់ទី2ជើងកត្រង់ទី2អាគុយម៉ងនៃសិតបាទកត្រង់ទី2គឺស្មើផាយដល់អាល់ហ្វាគឺមើលកុសម៉ានស្មើរូបពីលើ2កុសស្មើរូបពីលើ2គឺផាយលើ4ជើងវានឹងផាយជាផាយលើ3ឬផាយលើ4ជើងចំណាយយើងគឺកន្លែងនេះជើងពូនកាត់ទៅសិនមកខ្ញុំអត់អត់យល់ទៅហ្នឹងខ្ញុំមិនដែរបាទនៅតែអត់យល់ផងហ្នឹងហើយអត់យល់អត់យល់អ្វីចម្លើយនេះហ៎បាទអាគុំងនេះចិត្តហ្នឹងគឺចង់និយាយថាមុំរបស់មុំរបស់ចិត្តទាំងឡាយណាដែលធ្វើឲ្យគោះអាល់ហ្វាទៅស្មើដករូបទីលេខ2កូននៃ3ផៃលើ4ស្មើនឹងរូបទីលេខ2ដែរមានន័យថាអ្វីដែលយើងមានអានេះតើបងអូនរៀនអត្រីកោណមាននោះច្បាស់សិនណាព្រោះអានេះតើបងអូនចេះតម្លៃមុំសិនប៉ុន្តែឥឡូវយើងរៀនឲ្យយល់បណ្ដាបណ្ដាសិនទៅបងមកថាកុស3ផៃលើ4ហ្នឹងគឺស្មើនឹងដល់រូបទីលេខ2អូខេសិននេះមួយផៃលេខ4ហ្នឹងស្មើនឹងរូបទីលេខ2អញ្ចឹងឃើញហ្នឹងតម្លៃនេះចេញមកបានចេះអូខេតម្លៃនេះចេញមកបានចេះដល់នេះហ្នឹងគឺយើងអាគុយម៉ងរបស់អាគុយម៉ងហ្នឹងមានថាយើងរកតម្លៃមុំណាដែលធ្វើឲ្យកុសនេះអាហ្នឹងស្មើនឹងអានេះកុសសិននេះនេះស្មើនឹងនេះអូខេ
វារួមបងឲ្យយល់យល់ខ្លះទៅបងព្រោះហ្នឹងវាតើតើបងចេះអាមុំនោះសិនហើយមុំហ្នឹងតើស្អែកបានបងរៀនអាមុំហ្នឹងណាត្រង់ពន្យល់បដាបដាខ្លះខ្លះទៅព្រោះចង់យើងឆ្លងកាត់អានោះសិនប៉ុន្តែចិត្តចប់ហើយព្រឹកតមានប្រហែលជា2 3ម៉ោងទៀតចប់អញ្ចឹង2 3ម៉ោងទៀតបងអាចមកមើលនេះយល់វិញហើយហើយលោកហើយបាទអូខេអញ្ចឹងរឿងបន្តនេះទៀតបាទគឺតនឹងអ៊ីជីបុនដំណងនេះរអគុលមកមកវាដែរអឺ
តាមពិតវាមានភាពងាយស្រួលហើយសំខាន់យើងប្រសើរបងចេះមុំនោះហើយស្រួលហើយតែឥឡូវពួកយើងអត់បានរៀនមុំនឹងទៅស្អែកជាងយើងគាត់ណែយល់ខ្លះខ្លះទៅបាទព្រោះនេះយើងមើល Z ស្មើនឹងឬដរទី.នេះស្មើនឹង A បូក E ដែរពីទីមិន A ស្មើមិនដែរដរទីនេះស្មើមិនដែរឬ2ដកទាំងអស់វាទៅទាំងស្មើទៀតបាទដរទីណាណាចូលមកលើនេះ Z គឺ A ហ្នឹងវាស្មើនឹងអារ៉េបូក B ដែរអាក្រេបបូក3ក្រេបាទខ្លាំងជិតដករុទ្ធីវិជិរេបូកជាមួយនឹងដករុទ្ធីវិជិរេបាទចានេះវាខ្លាំងជា2នេះខ្លាំងជា2ដែរវានឹងខ្លាំងជាឬ4ខ្លាំងជា2 2តែម្ដងអើខ្ញុំទីជិតបានជិតបាទបាទបងអូតើបាទគឺស្មើនឹងរឹស4ចេញមកបាន2ទៅហ្នឹងហើយចេញឯកួរផាសមកអលអេចឹងអាយើងគឺដករុទ្ធីលទីចំណែកឯស្លីវិញស្មើបីលអេស្មើដករុទ្ធីលទីចឹងកាត់ត្រង់ទីម៉ានបងបាទកាត់ត្រង់នោះសំខាន់ណាស់បាទអាយុទីម៉ានកោះហូម៉ានស្មាដរទី2នេះម៉ានស្មាដរទី2អាយុទីម៉ាន2ហ្នឹងម៉ានលំមុំ1នេះខៃជីសូនដក1នេះ1នេះ1ដក1នឹងកោះម៉ានស្មាដរទី2នេះគឺជាកោះអរគុណជាអសនេះបាទកូនដករុទ្ធីលទីគឺកូនសាច់ដកសាច់ត្រាំអញ្ចឹងពីនេះមកនេះគឺកូនដកសាច់ត្រាំបាទពីនេះដករុទ្ធីលទីគឺនេះគឺខ្លាំងជាផៃលេខ4មានថា45ដឺក្រេអានេះពីផៃលេខ4ឬក៏ផៃលេខ2អានេះ3ផៃលេខ4គឺ45ដង45ពីរដង45មួយដង45ដងវាខ្លាំងជាង3ខាង4អញ្ចឹងនៅសារទៅវាកុសអវិជ្ជមានវាស៊ីនអវិជ្ជមានគឺថាស៊ីនវាមិនណាអញ្ចឹងវាកុសអវិជ្ជមានស៊ីនអវិជ្ជមានអញ្ចឹងវានឹងខ្លាំងជាកត្រង់ទីប្រមាណណែនេះកត្រង់ទី1បាទត្រឹមត្រូវកត្រង់ទី3បាទនេះកត្រង់ទី4អញ្ចឹងកត្រង់ទី3ចឹងកត្រង់ទី3យើងទីបានដូចជាអាគុយម៉ង Z គឺស្មើនឹង phi + alpha បងចឹង phi យើងគឺដឹងតែមុខថា alpha ពីមើលកុសមកស្មើរុទ្ធី2យើងយកអាពួកវិជ្ជមានមកវិញមកគិតក្នុងការគិតកុសមកស្មើនឹងរុទ្ធី2សនីមកស្មើរុទ្ធី2គឺ phi លើ4ណា45ដឺក្រេនឹងខ្លាំងជា5ផៃលេខ4នេះមកចំក្រោយខាងនេះ
ហើយជាងពូនកាត់ហើយសិនបាទโอเคก็ชอบให้จุดครับทุกคนบ้าเลยนายโอเคยังเชิงขอบคุณชิรันมาเชิงนี่มาที่คือชีวิตของการแก่นี่คนนะที่ตัวเตอร์บาเกมีนจัดสมานแอร์บุกไอเบสแต่ไม่นำคลังคอมเพล็กซ์แต่ไม่รอตัวมองในจังหวะคอมเพล็กซ์ที่จะเป็นการสร้างในนี้คือสลิฟโกគោះ ALS BLR ហើយ modulation ស្មើនឹងរឿងនេះអាចរៀបបែបនេះការរាប់អគុំងនេះក្នុងត្រីកោមៀតគឺក្នុងកត្រង់ទី1ឬគឺយ៉ាងចឹងអគុំងស្មើនឹង2តែម្ដងដែល score alpha ធំជាង0 alpha អឺធំជាង0មក copy ធំជាង0និយាយធំជាង0អានេះគឺកត្រង់ទី1កត្រង់ទី2គឺយើងបានអគុំងគឺ phi.2
ហើយដែលកុសតូចជាង0ស៊ីធំជាង0កត្រង់ទី3ផាយបូក2គឺកុសតូចជាង0ស៊ីធំជាង0ដូចអមិញអញ្ចឹងកត្រង់ទី4គឺមានពីបានកុស2ធំជាង0និងស្លេស2តូចជាង0ដែលចំណោយរបស់វាគឺអាចមាន2មានពីផាយដល់2និងគឺដល់2តែម្ដងខ្ញុំពន្យល់កាត់ថាសិនណាចាំគ្រូបញ្ចូលបន្ថែមទៅទៀតThank you.
Alo. Bà có tên máu không? Thôi được rồi. Ok, chào hai bạn đó. Mà ok, chúng cùng vô đi cho cái này nè. Mà chúng lại nè cho chúng sẽ vậy. Anh nói với con cắt rong à là internet để cứu thế nên cứ còn ở trong trẻ thì ông mà thà cắt rong thì muối cứ cô không xin sốn như thế không như sốn này thì thà nên vì anh ấy sốn đấy đỏ môi anh ấy môi anh ấy môi anh ấy đỏ môi chứ cô không như sốn rồi này chứ không như sốn rồi này chứ người cắt rong thì môi nhé cô bị sốn đầu môi với chị miền bị sốn đầu môi với chị miền đấy à cô nè asni trong person ba cắt răng đi pi vinh cắt răng đi pi cô vô chủ miên và sini vô chủ miên và trong việc là này trong việc là ba là này nhé pi là vì pi son đầu mũi năm pi son đầu đỏ mũi trong việc là vô chủ miên đó vô chủ miên cô sini vô chủ miên trong việc cắt răng đi pi cắt răng đi bay cô vợ chị miến xin vợ chị miến cắt răng đi bốn cô vợ chị miến xin vợ chị miến cái con to lại như thế nào đấy ok alo cô bây giờ sao thằng ấy cô cái con chào mặt con giờ rồi mình tao sai hai chị ai con riêng rồi mồm mồm hai chị nó cắt răng à này chúng tôi bị bỏ lại cái trăng này cái cho là ở con đó này cái này cái này ai cô này ai xem trăng này này son đỏ môi này môi này đỏ môi này trăng cái trăng thì môi cứ bên này này cho vì son đỏ môi về với chị miền vì son đỏ môi với chị miền để cho này chẳng cả trăng thì muối và cô với chị miến xin cô với chị miến này để cả trăng thì muối cho cả trăng thì phì cô ở với chị miến xin với chị miến ơi xin với chị miến chứ xin với chị miến cô ở với chị miến này
នេះថាយើងដឹងស្រាប់ហើយនេះកត្តាទី2ពូរ៉ាពូកុំភ្លេចគឺចំណុចសំខាន់កន្លែងហ្នឹងហើយកុំអផាគឺជាសូនសម្រាប់ផាគឺសូនពូនេះសូនដក1នេះ1នេះដក1គូកន្លែងហ្នឹងស្អាតហើយហើយអូខេមកចឹងមកនេះយើងបានដូចជាអាហ្នឹងតកតងកាត់ត្រង់មកហើយយើងមើលកាត់ត្រង់ទី3ទៅទៀតណាមួយទី3ទី4ចឹងកាត់ត្រង់ទី3គឺកោសកោសយើងមិនដែរបងកាត់ត្រង់ទី3កោសអវិជ្ជមានអូខេត្រឹមត្រូវសិនវិជ្ជាបាទយើងចាំទៅក្នុងទៅគឺអូខេអាចចេះច្រើន1 2 3 4ចេះទី4វិញបងសិនវិជ្ជាមានបាទទី4មានថាសិនយើងវិជ្ជាសិនវិជ្ជាមានកោះយើងកោះវិជ្ជាមានបាទព្រោះនេះសូននេះដក1នេះ1ចំកោខំវិសូនសនិតវិសូនទៅកាត់ទៅសិនអ
បាទហើយលោកបាទអូខេអញ្ចឹងយើងចំណាំតែប៉ុណ្ណឹងទៅមានថាបើសិនកត្រង់ទីបាទអ្វីដែលគាត់សំខាន់នៅឡើយនេះបងណាបើសិនកត្រង់ទី1យើងអាគួយមកមក2ហ្មងអានេះ pi ដល់ 2 អានេះ pi + 2 អានេះ 2 pi ដល់ 2 ឬក៏អានេះមួយទៀតបាទនេះអាចបានប្រើបាន2ចឹងអឺឥឡូវបងអឺតា screenshot ធ្វើ homework នេះទីនេះអឺស្អែកចាំគ្រូកែឲ្យគាត់ណាបងអឺបងណាខរនេះចូលឬក៏គាត់ក៏បានអូខេចាំស្អែកចាំគ្រូកែឲ្យណាអឺអឺនៅកាត់ត្រង់ទីប្រមាណហ្នឹងយល់ប៉ុន្តែចង់និយាយថាអត់ស្បែកចំឡោយដាក់ចេញជា2ឧបមា2លើ2ចេញជាអូអូខេអូខេត្រឹមត្រូវអូខេមានថាបងអត់ទាន់យល់អាហ្នឹងណាអញ្ចឹងហ៎បាទបាទអូខេអញ្ចឹងអូខេអញ្ចឹងគ្រូបញ្ចូលកន្លែងហ្នឹងតែម្ដងអញ្ចឹងបងថតអាហ្នឹងសុខមួយមើលសិនទៅalpha let's see alpha let's go alpha let's start from alpha let's go from alpha ហើយចឹងមុំពិសេសរបស់វាមាន0នេះខ្ញុំជិះ30 degree នេះ35 degree ហើយ60 degree នេះ30 degree ចឹងនេះយើងនឹងបានទៅជាអឺហើយលេខ1ហើយលេខ4ហើយលេខ3និយាយលេខ2ណាអានេះ0ដែរបងជួយញ៉ាំទៅចាំស្នេហ៍0 0ស្នេហ៍ស្នេហ៍6ស្នេហ៍30មកលេខ2ស្នេហ៍35ពីលេខ2ស្នេហ៍60ឬបីលេខ2ស្នេហ៍នេះ1បន្តទៀតអឺអូខេឥឡូវបងកាត់មកចប់សិនណាបាទកាត់ឲ្យចាំគ្រូនេះមកគ្រូបញ្ចូលបន្តិចតែហើយហើយបងបាទអូខេអញ្ចឹងកន្លែងនេះបងទៅចាំបងគូតារាងនេះរួចហើយអញ្ចឹងបងចាំតែប៉ុណ្ណេះបានទេបងបងចាំតែមួយជួរដេកនេះបានហើយគឺចាំតែប៉ុណ្្នឹងគឺគ្រប់គ្រាន់ហើយ
ចឹងអានេះយើងក្លាប់វាវិញមកក្លាប់អានេះវិញមកនេះរូបពីលីពីដែរមកអានេះក្លាប់មកមួយលីពីនេះសូននៅណោណាគឺវាមានតែវាញ៉ាំវាមកវិញចំទីនេះនេះសងសងស្មស៊ីលីកូហ៎សងសងអខស្មស៊ីលីកូបានជានេះសូនចៃមួយសូនអានេះតែនេះហើយជាមួយលើរូប3អានេះមួយមួយអានេះមួយនេះហើយជារូប3នេះមួយនេះណនបានសូនទៀតដេញទៀតទៅហើយមកវិញចានេះវាខ្លាយជាណននេះហើយជារូប3នេះហើយជាមួយមួយលើរូប3នេះសូនវាចប់បាទឥឡូវហើយគ្រូសូមទៅក្រុមទៅ screen shot លំហាត់ក្រុមបាទបាទអូខេសូមពូន screen shot តែម្ដងមកនេះលំហាត់នេះតែម្ដងមកណានេះ screen shot តែម្ដងបាទតពីហ្នឹងហើយលោកគ្រូបាទបាទតពីហ្នឹងបាទហ្នឹងគាត់ណាព្រោះនេះដែរជិះគ្នាព្រោះនេះអានេះ3លំហាត់អានេះ3ដែរណា1អានេះ2អានេះ3ណាព្រមថា Z ស្មើនឹងអាហ្នឹងម្ដង Z ស្មើនឹងម្ដង Z ស្មើនឹងម្ដងអញ្ចឹងយើងធ្វើ3ករណីបងណាករណីទី1ជា2 3ដែល Z ស្មើនេះម្ដងបាទនេះម្ដងទៀតនេះម្ដងទៀតប៉ុន្តែអត់អីបងមើលបងធ្វើចេញចាំគ្រូស្អាតគ្រូជួយកែហើយព្រោះនេះក៏បងចេះនេះអូខេអានេះវាច្រើនវាមានច្រើនចាំពន្យល់ខ្លួនប៉ុណ្ណឹងសិនចុះព្រោះនេះវាពិបាកអាក្រមនោះវាបាទបាទហ្នឹងហើយចឹងអរគុណច្រើនបងណាចឹងចាំស្អែកទៅព្រឹកយើងរៀនពួកនោះបន្តទៀតណាបាទបាទអរគុណបាទអរគុណ